តតាសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី22ខែ4ឆ្នាំ2026ខ្ញុំបាទ admin ហើយមុននឹងចូលការឲ្យតម្រុយមួយនេះ admin សូមជិតបងប្អូនអរគ្នាឲ្យចុច Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនដើម្បីទទួលបានតម្រុយជាប្រចាំថ្ងៃណាបងប្អូនដើម្បីទទួលបានតម្រុយជាប្រចាំថ្ងៃហើយយើងនឹងមកមើលទាំងអស់គ្នានៅថ្ងៃនេះថ្ងៃនេះលេខរបស់យើងគឺយើងឲ្យនៅថ្ងៃទី21បងប្អូនយើងចាំមើលទាំងអស់គ្នាថ្ងៃនេះយើងបានចូលឲ្យខ្លះហើយនេះគឺយើងមើលសិនណាបងប្អូនយើងចូលបានអូសខ្ទង់ចិត្តមួយបងប្អូនអូសខ្ទង់ចិត្តតែមួយទេហើយលេខផ្សេងផ្សេងទៀតគឺអត់មានផងបងប្អូនអរគ្នាលេខផ្សេងផ្សេងទៀតគឺយើងអត់មានទេតោះយើងមកមើលមក6ទាំងអស់គ្នាបងប្អូនមក6របស់យើងគឺយើងបានអូសខ្ទង់ចិត្តមកប៉ុស្បងប្អូនអូសខ្ទង់ចិត្តមកប៉ុស្ហើយយើងអត់មានបានត្រូវអីខ្លះទេបងប្អូនយើងអត់សូវបានត្រូវអីខ្លះទេ695 694អត់បានត្រូវខ្លះទេបងប្អូនតោះហើយយើងនឹងមកមើលថ្ងៃថ្មីទាំងអស់គ្នាថ្ងៃថ្មីថ្ងៃទី22បងប្អូន admin សុំពេតិចសិនបងប្អូនទាំងគ្នាតោះតោះលេខadmin សុំសេលេខអូសទាំងអស់គ្នាបងប្អូនលេខអូសរបស់យើងគឺយើងមានអូសខ្ទង់10និងហើយនឹងអូសខ្ទង់30បងប្អូនអូសខ្ទង់10ហើយនឹងអូសខ្ទង់30ហើយចាំមើលលេខនេះយើងចាំអត់មើលទាំងអស់គ្នាលេខធំ admin សុំសេតិចសិនបងប្អូនលេខធំរបស់យើងគឺយើងមាន146 3.6បងប្អូន146 3.6ហើយលេខហ្នឹងគឺយើងលេងកូដណាបងប្អូនយើងលេងកូដ100 200ណាបងប្អូន A B C D បងប្អូនតោះរីឯលេខតូចរបស់យើងវិញគឺ admin សុំសេតិចសិនបងប្អូនហើយលេខតូចរបស់យើងគឺយើងមាន43.8 43.8 12.28 12.28ហើយលេខហ្នឹងគឺយើងបាច់លេងគុណលេងអីទេបងប្អូនគឺយើងលេងធម្មតាធម្មតាណាបងប្អូនតែលេខ3លេខហ្នឹងគឺយើងគុណលេខ3លេខនេះបងប្អូនយើងលេងគុណណាបងប្អូនលេងគុណតែ100 200ទៅក៏បានដែរបងប្អូនហើយ admin សូមអរគុណច្រើនមែនទែនទៅកាន់បងប្អូនដែលបានមើលការ live ការឲ្យតម្រុយទាំងអស់គ្នាអធិស្ឋានការឲ្យតម្រុយទាំងអស់គ្នាបងប្អូន admin សូមជិតបងប្អូនអ្នកគ្នាឲ្យចុច Subscribe ម្នាក់មួយម្នាក់មួយគេណាបងប្អូនដើម្បីទទួលបានការឲ្យតម្រុយជារៀងរាល់ថ្ងៃហើយ admin សូមទៅវិញសិនណាបងប្អូនចាំជួបគ្នានៅថ្ងៃក្រោយៗបន្តទៀត។